មកបាន obsidian នេះវាចាញ់ចាស់ចឹងមើលចាញ់ម៉េចឡំមិញនឹងទៀតបើខ្ញុំនៅក្នុង episode ទី9យើង3អ្នករបស់យើងបាទហើយឥឡូវគឺខ្ញុំមាន electra ម្នាក់មួយហើយបាទ aim ហីបាទហើយធ្នូគេ aim គេពងសុតអូខេតាស់យើង celestial របស់យើងបាទអត់ពាក់មកយ៉ាងបងគ្នាដោះអំបាំងកាយយោអើយដោះមកចាញ់មែន yes អាអញ្ចឹងມັນងប់ហើយនេះ electra ចូលខ្លួនយើងឡើង2ឲ្យម្ចាស់គេវិញហីស្គាល់ស្មៃមែនឲ្យមួយវិញទុកមួយអីអាយគប់លេងនឹកថាអមរគេខ្លាំងដែរបែបអីទេគេដោះអមរចាញ់ឯណាអីនេះនេះត្រូវមកស្គីតៃស្មឹងស្អីគេខ្លានេះរត់ទៅតាមរត់ទៅតាមអូខ្ញុំភ្លេចប្រាប់បងខ្ញុំមាននេះខ្ញុំមានបេដូងនេះបងបេដូងអីបងបាត់លេអូបងបាត់លេអូដឹងឯងអត់ឃើញទូពួកពេលជើនេះខ្ញុំមានត្រៃដិនគប់ឯងបងបាន voice ascend ច្រើនគួសំតាស់យើងផ្ទះវិញបងទៅធ្វើ backpack ថ្មីធ្វើ backpack នេះ upgrade backpack នេះហើយ upgrade electra មាន upgrade ឲ្យ chain electra តាស់ចំ200 xp gain ងាយក្នុងខ្លួនអានេះតែ drain គាត់អូដាក់នេះចំយយ van តាមក្រោយតាស់អូខេឥឡូវរៀបអី van រៀបអីទុកឲ្យស្រួលអាយ៉ាមានគ្រប់លំមមកហាហាបងខ្ជិលពាក់អា scroll ហ្នឹងណាអូនណាដែរអានេះយក diamond hat ហ្នឹងគាត់អីបានរួចពាក់ scroll នឹងទៅយើងបានពាក់អាប្រភេទពួកផ្សេងផ្សេងអឺចុកជ័យហើយពើចុកជ័យហើយអាឌីម៉ាន់ហានហ្នឹងល្អដែរតាទុកដូរឲ្យពេលឈប់ farm SP ទុកទៅឲ្យដែរអាហ្នឹងខ្ញុំទៅបោះចោលអូបែរឲ្យបងវិញចឹងណាណាណាបងឲ្យបងអូខេបងទៅបងអេសំដីមាសសំដីពេជ្របោះដែរបាទអាយទុកក៏បានអាហ្នឹងបោកអមរមកមកយ៉ាហ៊ានមកដែនមកកាប់ឯងត្រាអើយអានឯងជប់ប្រើធ្នូហ្នឹងអានឯងបាញ់មកគាំងជាប់ជើងទៅតាត់ពេញហ្នឹងគាំងវើយគាំងបោយោជប់មិនដែរអើយម៉ែអឺពេជ្រចំណាគេធ្វើអ្នកមានបោះពេជ្រចោលពេញភូមិហ៎មកណាលួយនេះហើយតែគេអ្នកមានណានេះនេះអំបាំងកាយនេះមើលផ្លែតមើលឃើញណាអូយជាប់អូ XP ឡើងលឿនអឺអឺជាប់ហើយអើយរបស់បងធ្វើគ្រប់ហើយបងយកទៅក្រាស់របស់នេះប៉ុន្តែឥឡូវវាដើរបដើឆេះបដើនេះអឺក្រាស់ដើរនេះមួយបានស្រាច់បានដើរថ្មីបាទបងថាបើខ្ញុំវាយអាពួកខាងស៊ូប៊ីនោះស្អីនោះបងអឺពួកផ្លយវត្តពួកជាប់ខ្ញុំទៅណាអស់ហើយងាប់អស់ហើយដួលដាក់ហើយវើយអឺមាញ់ខ្ញុំប្រើអាស្គីលនោះក្នុងអូស្គីលនេះមកដាវមកកបិតចុះមកកបិតស៊ីប្រមាណអូកវីចេញចោលភ្ជុះស្គីលនេះកាប់ចេញចោលភ្ជុះតែដឹងអាយ៉ាយ៉ាយ៉ាអូអូអូលយមែអឺផ្ទុះដែលហើយចំហើយមិនពេកកាន់ដាវនេះពេលលោតទៅអាឡាតពេលលោទៅឃើញ animation អាឡាតជួយលុយបែដើរដើរដើរនេះឈ្មោះស្អីឈ្មោះ Breaker ងាប់ហើយមើល effect ច្រើនមែនអ្នកគ្នាអាចផាសវីដេអូនឹងដើម្បីមើល effect ហ្នឹងបាននេះមាន4 skill ហ៎អែមញ៉ូជួបអូអែមឡើងមកពេលឡើង level ផ្សាយជាងបាទអូពុះអាពេលយើងលោតអញ្ចឹងកពុះអូអែមតាអូវ៉ាបាបា skill ហីមើលចោលមើលឡាក្នុងខ្លួន skill វាអែមបាទ skill អែមអីគេខ្លួននេះគេអា ploy មកអាជាប់នៅក្នុងខ្លួនមែនអរេ net the star អឺទៅនៅក្នុងខ្លួនចុះមិនបានចេញអានេះចេញខ្ចោលជុំវិញខ្លួនចឹងអូលយណាអាលោតពូនេះលយមែនបន្តែសំខាន់ខ្ញុំឆេះរហូតហ្នឹងកើតទេយករបស់ទុកវិញសិនឆេះអើយអត់ស្រួលទេនឹងខោនេះមានខើទេមែនឆៃឲ្យវិឆៃឲ្យអឺមែនទេដឹងអ வாய் អាសិនទុកធ្វើអីផ្សេងចាំឲ្យរបស់របរច្រើនណាអើយបងនៅសល់ slot នេះសល់ slot អឺឆាមបើមាន2ឲ្យបងនៅសល់អញ្ជៀន1សល់ខ្អាយសល់ក្បាលសល់ pendem សល់ scroll សល់ច្រើនណាប៉ិនអីនេះអត់បញ្ហាច្រើនណាសំខាន់ដើរនេះក្បាច់គុណវាលយណាបាប់ចាំមើល
ឈប់ឈប់អេហេហេចាំមើលចាំមើលស្ទុះទៅមុខណែអូបាយចោលក្បាច់គុនកាប់ត្រីក្បាច់គុនកាប់ត្រីបោះយកចិត្តងប់ឈប់ឈប់អូទាំងអស់ងប់ទាំងអស់កបសេរីរីរីអ្ហាអេដាវដាវបងធ្វើនេះខ្លាំងរបស់គេម្យ៉ាងណែតាឈប់ឈប់សិនណែបងហ៎ឃើញឃើញលោតឃើញលោតលោយហ៎ឃើញលោតលោយហ៎ខ្ញុំឯងអីមិនបានអុបស៊ីឌីននេះវាចាញ់ចេះចឹងមើលចាញ់ម៉េចអូណែណែចាប់បានលេងលេងគ្នាឯងហ៎ហីយមើលយមើលយមើលបងហក់កាប់ងាប់ទៅអូនេះជួយអាសិនមកទៀតអើអឺបងត្រាអីញ៉ាំអីចុះអាហ្វិចនេះហ្វិចស្អីគេអូ skill ចាប់ប្រឡែងអូអូអូនេះនេះមិនបានស្បានបានបាន spawn មកបានមួយ4អឺធ្វើមក5អាផ្ទុះលេងខ្ញុំស្មាន spawn ម្ដង1 1អា4ត្នេដល់ក៏មក1មើលឈប់ទុះលេងអស់ពីបារីទុះអើយសើ slow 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 យ៉ាកាប់គេបិញគាត់ឲ្យ slow អញ្ចឹងអូផ្ទុះលេងបែកទៀតតាមើលសាក់ផ្ទុះតែបង axiom ណែណែណែហើយក្តៅខ្លួនណាអត់ស្លុកខ្លួនហ្វីដាគេអឺណែអើយលោតលោតរួចចាស់មិនលោតរួចចាស់មើលញ៉ៃញ៉ៃទៅវិញតែវាជាប់ជើងហេលោកព្រះអើយសាំដែរហ្នឹងមើលមើលអញ្ចឹងហ៎អូអានេះតកាន់ដៅហ្នឹងដែរបានជើងអាឡាតបានអត់កាន់ដៅហ្នឹងអាឡាតអត់បានទេអូអាដៅតែកក់ទៅទីនេះហ្នឹងមែនអឺអាដៅនេះអត់លោតលោតបានខ្ពស់ហើយអាឡាតបានទេដល់លុយតាដូចអូអែមែនតើដៅដៅហ្នឹងធ្វើដៅដៅហ្នឹងស្គីលច្រើនណាស់អឺហ្នឹងហើយខ្ញុំប្រើដៅនឹង skill ច្រើនមិញហ្នឹង skill ឡើង5 5 skill ហ្នឹងមិន4ទេជួយបច្ចៈប៉ុណ្ណឹងក៏ត្រូវហ៎មើលខ្ញុំចង់ទៅ Nether ទៀតបងទៅហ៎ទៅហ៎ទៅ Nether ទៅវាយគេហីទៅសងសឹកពួកអាចត្រូវសាទៀតមើលចូល skill មើលចាក់ប៉ើងបណ្ណាទៅមើលបងបងបងអឺងាប់អាស៊ីសូនជិះហា Trader ទៀតហ៎ស្អីគេពួក Trader ខ្ញុំសងសឹកម្ដងហ៎ទៅវាយវាសាទៀតបងទៅវាយ slider ទៀតអ្ហាយ៉ាអូវាយអារំស៊ីម៉ៅងាអើយតខ្ញុំ repair អាមោះតតវាយប្រើដៅកុំប្រើធ្នូអ្ហាប្រើធ្នូគៀងអ្ហាអូបើអូវាយប្រើធ្នូគៀងថាដៃអេឆែនឲ្យសិនចាំគិតទៀតខ្វះ ender and crystal មកប្រើគៀងពេកធ្នូមិនអត់ប្រើចុញអ៊ីលោកព្រះណានេះមកដាក់អានឹងមុខផ្ទះឯងនេះដៃនឹងមែនណាអឺអើបាទឡាតចោលឡាតឡើងអេចាប់ដឹកវាកំហុសប៉ែមែនមើលមកគេធ្វើមកគេធ្វើលត់អញ្ញាត្រង់ណាបាត់ហើយនេះពត់លឿនចុយមកគេហ្នឹងណែអូអីគេអត់មកហោះឡើងលើអញ្ចឹងហោះហោះអាមិនបានហោះបើថៅបើថៅខ្ញុំមានឈៀលតែយាយត្រូវការអឺញ៉ៃអាអឺអូអាឡាតណែអាឡាតឃើញអត់ឃើញលយអត់អានេះលយជាងអត់ខ្វល់ណែគេអាឡាតគេធ្វើណែគេសេរីគេអត់មានធ្វើការប្រើ skill ប្រើអីគេគឺហោះបានតែហ្មងឃើញអត់ចុះអស់ពេញតបោផ្ទះដូចរឿងសាលីងហីហីវាលុបលុបណាសិតអាឡាតទេណាហោះសិតអាឡាតវាលុបលុបណាអើបើកស្លាបបើកស្លាបអាឡាតណែអាឡាតលើមេឃ2បិជុំអាអូអែមហួសអាមិនបានអាងត្រីខ្ញុំអត់ត្រីអាលីងអូខ្ញុំផ្នើស្គៀងឲ្យមុនខ្ញុំសរសេរស្ទីងតិចអាងអាងត្រីនេះអាងត្រីបោកអាងត្រីខ្ញុំច្រឡំប្រើស្គៀងនេះត្រីអាលីងហើយណាងប់ងប់អស់អស់ហើយអេចាប់អូយ៉ាឆ្វាច់ឆ្វាច់យើអឺឆ្វាច់ឆ្វាច់ទេអឺជាប់ជើងនេះដឹកអាបងអើយហាអីគេអង្អង្អេឡិចត្រានោះយើងស្រេស្រេគីវាទៅណា
ខីវាអត់ឯងមើលក្នុងសេតធីមស្រីអីអិនឆានែលគេគួរអិនឆានែលគេហឺដាក់អាសាអង្គឃើញអីយកនងទៅត្រង់វិញវិញហ្នឹងវា different point ហ្នឹងបានវាជួយហ្នឹងឯ iron wing ហ្នឹងវាជួយឲ្យ develop YouTube press G ចំដើម្បី flap in mid air ចំមានអាណានេះ load YouTube press G encrypt your fly speed in mid air អត់ប្រើក៏ជ្រួចឯងមានដូចជា gas of wing ឯង gas of wing gas of wing gas of wing តែខ្ញុំមើលហៅមើលវាហៅមើលអានោះអត់ឃើញ action key descending ascending weight of fall auto បន្តិច mading សល់1ល្មម40អស់ leveling អូខេពាក់ចូលបាទយើងខ្លាយជាអ្នកខ្លាំងហើយបាទនិយាយទៅដាវនេះបោកតទៅពេលវាកាន់បានចេញបានចេញដាវបានចេញ skill នឹងចេញមកបើអត់កាន់ទេនិយាយថា mading mading យើងអស់ចេញពីអើជីជីមិនជន់ជន់ណាមើលជ្រើអ្នកខ្លាហានបើកស្លាបហើយបុក speed អត់ទៅយ៉ាងអាអត់ទៅយ៉ាង gas of wing នេះដាវដូចចង់ដាវហ្មងអន្តែតអាអន្តែតទឹកដាវវាដូចមិនសមអាវីវអេស្លាញ់អាធ្លាក់ដល់ដីអីវានៅវិលមកជុំទៀតហ្នឹងតែដល់ដីវានៅវិលសិនទៀតហោះធ្វើម៉េចជួយយេហើយមិនធ្វើទៅឲ្យតែហោះកើតអីតំណេមែនណាហេហេហេវ៉ាប៉េនេះមួយឆានវ៉ាប៉េនេះមួយឆានហេហេហេហិចខ្លាំងបាយយំឲ្យត្រូវមកហិចហិចអូអ្នកខ្លាំងបាទមិនដឹងវាយវាអង្កលងាប់ឯនេះលេងដើរនេះសុវ័យលេងខូចតើអើត្រូវដែនតប៉ែមែនមកតែអីដែរនេះជាប់តែគ្នាឯងយើអើទាញឯងចូលទៀតហ្នឹងមកគេធ្វើមកគេធ្វើគេកំពុងវាយគ្នាយើងញ៉ៃញ៉ៃមែនវាយអីចឹងឃើញអត់អីវាយដែរតែងាប់ទៅលោកកំពុងប៉ះអានផលបងកំពុងហាត់ក្អាច់កូនលើមេឃនេះមើលអ្នកណាឈ្នះអ្នកណាចាញ់នេះបងខ្លាចបដៃងាប់ហ្នឹងអត់សូវហ៊ានទៅជួយវាវាយដែរហ្នឹងមើលវាយដែរជួយវាយទល់មុខមើលខ្ញុំធ្វើ poison មួយហ្នឹងឡងដល់ហើយអូអូអូវាយឈឺតើបោះយោអើក្បាច់កូនណាអើអីគេអីគេមើលមើល first person មួយមែនអីកាប់រត់កាប់រត់កាប់រត់ហក់កាប់កាប់រត់កាប់រត់ផងមាន set line and portal ឯងហាអត់កាប់រត់វាយឆ្នះតើវាវាយយើងមិនដឹងត្រូវបងមើលវាយឲ្យឈរឲ្យស្ងៀមឲ្យវាវាយមកដៃមើលអត់ត្រូវកុំមកប្រយ័ត្នត្រូវងាប់អត់ត្រូវដែរអីយ៉ាអូយូមកដៃ4កង់គ្រាន់បើអស់គេវ៉េឆ្វាប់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 អត់ឆ្វាប់ឆ្វាប់ពីរឆ្វាប់ដឹងតែងាប់ហ្នឹងនាងអូហាអូអេអត់ក្បាច់គុនពេញខ្លួនពុះវាងាប់ទៅសោះឈាម8ទេងាប់ឯងសោះឈាម3អត់ងាប់ងាប់ទេងាប់ស្អីគេអត់មានជ្រូក experience អីមកបៀបងអីគេបងសរិងវិញអាសរិងវិញអូនឯងចុចស៊ីមើលវាបញ្យលឲ្យថាសម្រាប់ធ្វើអីត្រាប់ហេត1 kill phantom មើលទៅដឹងហើយហោះទៀតហើយហោះទៀតហើយអឺហោះហោះហើយហ្គែន
ដែលវាថានោះធ្វើមិនអិនឆានអាចុចសូវីនេះបានហើយលើកមុនអាវីនឹងចុចធ្វើមិនចាញ់ងចាញ់មកកំពុងអង្គុយតែពេញហ្នឹងអើជួយអើមិនឯងចិត្តងប់អញ្ចឹងស្លូអឺខូចក្បាលបាត់អឺចង្អាយមែនណាអើចាប់បដ ாய் ខូចក្បាលបាត់ហើយហ្នឹងលេវែលមានមកញឹបហ្នឹងឯឆេនក៏អត់ប្រយោជន៍ដែរវាអត់នេះដូចមុនយកប៉នេះសិនណាពាក់ប៉ណ្ឹងសិនទៅ farm experience plat មានណាជប់អានេះជឿជាអាដាវរត់ដាច់ហ្នឹងកាលងប់អើនេះអានេះតែយើងត្រូវប្រើធ្វើគេនេះចាំមិន3 level រហូតអញ្ចឹងអើខាក្រុមខាអើមាន medic អញ្ចឹងតែបាន3 level អត់ឈប់សោះកាច់យកខ្ញុំមើលចាក់អានេះមួយអើមកចាក់ងាប់លេងស្រួលធំហើយអឺ experience ឡើងអីតឡើងអញ្ចឹងបានន័យថាជួសជុលលួចអស់ហើយងាប់ហើយមុំ farm level មុំតឡើង level បងហើយហើយចូចខ្ញុំយកតែងាប់លេងអីគេស៊ូមប៊ីស្អីចាក់ឲ្យងាប់ខ្ទេច20 level អូខេកាជួយជុលឲ្យស្រេចអឺចាំមើលតិចចាំវាច្រើនជាងនេះចាក់ម្ដងទៀតតាយើងចាក់ហើយទៅបងអីទៅវាយនេះហីទៅវាយអូសិនមូនមិននេះអូសិនមូនមិនយ៉ាប់ទៅវាយមូថានមែនបាទៅវាយមូថានកាដេតមែនអេចាំសិនបងឲ្យឆែនមួកបងមួកបងទៅបេន level ឆែនឲ្យហើយអត់ medding ឆាដាយាជួយឲ្យតន់អាមោះជួយឲ្យជាប់ខូចដោយម៉ោះយើងតាទៅចុះក្នុងទឹកកាប់គេកាប់ឯងធ្វើអាឆានបងខ្ញុំរកឃើញម៉ាស្រូមបាយអូហើយអូនឯងទៅយក mushroom ហើយអូហឹម slow មែនយកកោ mushroom មកមែនទៅយកអញ្ញាញ៉ៃ slow ពេញហ្នឹងយកអូតែដែរនេះឆ្ងាយវិកេតឆ្ងាយនឹងសំត្រដល់ណាហើយត្រដល់ណាហើយខ្ញុំលើចាញ់ខ្ញុំនៅភ្នោចាញ់ថាទៅវាយគេមិញទៅវាយ ocean មួយនឹងមិនតាណៃអូឃើញមែនបងតដែរនៅពាក់សភៅនោះអាចនេះហើយយើងពាក់បន្ថែម slot ទៀតពាក់បាន4 5មកឆាមកតែគាត់ណាសភៅនោះបងមិនតាន់ពាក់ជាមើលបងវិញខ្លាំងជាងនឹងមិនពាក់បងអើយអត់ពាក់អាខាមកចូលខ្លួនទេមកឲ្យខ្ញុំទូនដីគាត់ចូលខ្លួនខ្ញុំប្រងព្រៀតមកហើយអើគាត់ចូលប្រងព្រៀតកបិតនេះអត់ម៉ែអត់ឈឺអាចាញ់អាកបិតនេះនឹងបាទនេះមកគេស៊ីមួយមួយតែគេច្រើនតង់ទៅចាក់យូរទៅដេកអើមកចាក់ងប់ចិត្តការពួកឯងពេញទៅពេលអានោះមកចាក់អត់ងប់អូឡែកបាត់ហើយអូស្ពៃឡែកឯងអូពីណាគេប្រើធ្នូបាញ់ពេញនឹងទៀតហើយនឹងចឹងមិនឡែកញុបណោបាញ់បាញ់ដល់ព្រួយច្បាស់ម៉ែបាយអឺអឺកវីកវត្តពេញនឹងអឺល្អអូខេ skill វល់វក់ពេញនឹងហីបាទបាទក្បាច់គុណពេញនឹងហីបាទខ្លាចយទេវតាអស់គ្រប់គ្នាហ្នឹងអញ្ចឹងគុណក្បាច់គុណដល់ហើយទៅម៉ែនឹងស្អីខ្លះទេបងហើយមើលមកហើយមកហើយអូខេអញ្ចឹងអេផ isode នេះគឺពួកខ្ញុំបញ្ចប់នឹងខ្ញុំជួបគ្នាក្នុងអេផ isode ក្រោយទៀតបាយបាយ